បន្ទាប់អំពីផ្សាយឲ្យខ្លួនយើងផ្សាយឲ្យមនុស្សជុំវិញខ្លួនយើងអ្នកទី3ដែលយើងគួរតែផ្សាយនោះគឺទេវតាដែលជាអរខៈទេវតាទេវតាដែលតាមថែរក្សាសម្រាប់វត្តនិគ្រោះតវ័នគោលតតឹងក៏មានទេវតាតាមថែរក្សាតាមផ្ទះសំបែងញាតិញោមទាំងអស់ក៏មានទេវតាតាមថែរក្សាដែរអញ្ចឹងផ្សាយមេត្តាដល់ពួកទេវតាដែលថែរក្សាផ្ទះយើងនឹងផងបើសូមទេវតាដែលថែរក្សានៅក្នុងទីកន្លែងនេះនៅក្នុងផ្ទះនេះនៅក្នុងវត្តអារាមនេះយើងនៅទីណាផ្សាយបែបហ្នឹងទៅសូមឲ្យទេវតាថែរក្សាផ្ទះនេះបានដល់នៅសេចក្តីសុខទាំងផ្លូវកាយទាំងផ្លូវចិត្តសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាថ្ងៃនេះអាត្មាចូលរួមសម្ដែងពីមេត្តាចិត្តញាតិញោមមើលខាងក្រោយបន្តិចបើសុខេតាហោថាសូមឲ្យអ្នកទាំងឡាយបានសេចក្តីសុខនៅក្នុងព្រះពុទ្ធសាសនាព្រះអង្គប្រកាសសម្ដែងឲ្យពុទ្ធបរិស័ទយើងនឹងរៀនចម្រើនកម្មដ្ឋានបងកម្មដ្ឋានដែលអប់រំចិត្តដើម្បីឲ្យបានឈានសម្រេចទៅមគ្គផលនោះក៏មានកម្មដ្ឋានដែលធ្វើឲ្យយើងនៅជាសុខនៅក្នុងបច្ចុប្បន្នហ្នឹងក៏មានដែរហើយកម្មដ្ឋានដែលនៅជាសុខហ្នឹងគឺថ្ងៃនេះធម៌ភាពចែករំលែកមេត្តាកម្មដ្ឋានមេត្តាកម្មដ្ឋាននេះព្រះអង្គសម្ដែងថាជាអរិខកម្មដ្ឋានជាកម្មដ្ឋានដែលយើងត្រូវរក្សាហើយកម្មដ្ឋានដែលយើងរក្សាហើយតែងថែរក្សាយើងឲ្យនៅជាសុខចឹងណាបងមេត្តាកម្មដ្ឋានហ្នឹងរក្សាយើងឲ្យនៅជាសុខរបៀបណាហើយវិធីចម្រើនហ្នឹងចម្រើនរបៀបណាធ្វើចូលរួមគ្នាខ្លីៗទៅចុះទី1យន្តយមនៅក្នុងទីណាផ្សាយឲ្យអ្នកនៅក្នុងទីនឹងបានក្តីសុខចឹងណាបងព្រមទាំងខ្លួនយើងផងដែរសូមឲ្យខ្ញុំបានសុខរួចផុតចាក់ទុកណាអាហាងសុខេតោហោមិនិតទុកខោអញ្ចឹងក៏បានដែរនៅពេលដែលយើងផ្សាយឲ្យខ្លួនយើងបានសេចក្តីសុខហើយផ្សាយឲ្យអ្នកនៅជុំវិញខ្លួនយើងអ្នកនៅក្នុងក្រុមគ្រួសារយើងផ្ទាល់តែម្ដងរស់នៅជាមួយគ្នាផ្សាយសេចក្តីស្រឡាញ់រាប់អានឲ្យគ្នាបើយើងខ្វះការស្រឡាញ់ឲ្យគ្នាសូម្បីតែអ្នកផ្ទះជាមួយយើងយើងខ្វះការស្រឡាញ់តែយើងនឹងបានការស្រឡាញ់មកពីណាយើងនឹងទៅស្រឡាញ់អ្នកណាកើតអញ្ចឹងផ្សាយសេចក្តីស្រឡាញ់ឲ្យដល់អ្នកផ្ទះរបស់យើងសូមឲ្យអ្នកផ្ទះរបស់ខ្ញុំទាំងអស់បានសេចក្តីសុខរួចផុតចាកទុក្ខនៅក្នុងកម្ពីវិសុទ្ធិមគ្គលោកសំដែងឲ្យយើងប្រសងណាបងផ្សាយឲ្យខ្លួនឯងហើយមានផ្សាយឲ្យប្រសងក្នុងវត្តហ្នឹងតែម្ដងទៅសូមឲ្យប្រសងក្នុងវត្តទាំងអស់បានក្តីសុខរួចផុតចាកទុក្ខឬក៏ថាមិនមានពៀរហ្នឹងទៅពាក្យថាមិនមានពៀរនៅក្នុងទីនេះឲ្យជាការប្រកាសសម្ដែងអំពីសេចក្តីសុខតាមផ្លូវចិត្តសូមឲ្យមានសេចក្តីសុខតាមផ្លូវកាយសូមឲ្យមានសេចក្តីសុខតាមផ្លូវចិត្តផ្សាយយ៉ាងក៏បានដូចនេះដែរបន្ទាប់អំពីផ្សាយឲ្យខ្លួនយើងផ្សាយឲ្យមនុស្សជុំវិញខ្លួនយើងអ្នកទី3ដែលយើងគួរតែផ្សាយនោះគឺទេវតាដែលជាអរខៈទេវតាទេវតាដែលតាមថែរក្សាសម្រាប់វត្តនិគ្រោះតវ័នគោលតតឹងក៏មានទេវតាតាមថែរក្សាតាមផ្ទះសំបែងញាតិញោមទាំងអស់ក៏មានទេវតាតាមថែរក្សាដែរអញ្ចឹងផ្សាយមេត្តាដល់ពួកទេវតាដែលថែរក្សាផ្ទះយើងនឹងផងបងសូមទេវតាដែលថែរក្សានៅក្នុងទីកន្លែងនេះនៅក្នុងផ្ទះនេះនៅក្នុងវត្តអារាមនេះយើងនៅទីណាផ្សាយបែបហ្នឹងទៅសូមឲ្យទេវតាថែរក្សាផ្ទះនេះបានដល់នៅសេចក្តីសុខ
ទាំងផ្លូវកាយទាំងផ្លូវចិត្តផ្សាយឲ្យទេវតាបានសេចក្តីសុខហើយលំដាប់បន្ទាប់ហ្នឹងគឺយើងត្រូវបន្តផ្សាយឲ្យមនុស្សដែលរស់នៅក្នុងភូមិផងរបងជាមួយគ្នាសម្រាប់ប្រសងលោកណែនាំឲ្យផ្សាយដល់អិសរជននៅក្នុងស្រុកតំបន់នោះអិសរជននៅក្នុងទីនេះគឺផ្ដោតទៅលើថ្នាក់ដឹកនាំជាមេឃុំមេស្រុកឲ្យតែអ្នកណាដែលមានតួនាទីដឹកនាំនៅក្នុងស្រុកនិគមនោះផ្សាយទៅសូមឲ្យអ្នកដឹកនាំទាំងអស់គ្នាហ្នឹងបានសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តនៅពេលដែលយើងផ្សាយឲ្យពួកគាត់បានសេចក្តីសុខហើយផ្សាយឲ្យអ្នកស្រុកដែលលោកទៅបណ្ឌបាទនឹងសូមឲ្យអ្នកស្រុកដែលជាម្ចាស់ទៀនដែលជាទីយុក្តីមិនមែនជាទួយុក្តីសូមឲ្យបានសេចក្តីសុខញាតិញោមក៏អាចផ្សាយបានដូចគ្នាដែរមិនមែនតែប្រសងទេញាតិញោមផ្សាយឲ្យអ្នកភូមិយើងទៅយើងនៅកោះកបីផ្សាយឲ្យសូមឲ្យអ្នកភូមិកោះកបីទាំងអស់គ្នាដែលរស់នៅភូមិជាមួយគ្នាសូមបានក្តីសុខទាំងផ្លូវកាយបានសេចក្តីសុខទាំងផ្លូវចិត្តពាក្យមេត្តានឹងច្រើនមែនតើបងជាចំណុចសំខាន់តែមួយនោះគឺជាការសម្ដែងនៅសេចក្តីស្រឡាញ់ចំពោះមនុស្សទាំងអស់ហ្នឹងនៅពេលដែលយើងសូមឲ្យទាំងអស់អ្នកទាំងអស់ហ្នឹងបានក្តីសុខមានន័យថាយើងស្រឡាញ់រាប់អានគេបានយើងប្រាថ្នាឲ្យគេបានសេចក្តីសុខណាដូចជាយើងសូមឲ្យអ្នកភូមិយើងទាំងអស់បានក្តីសុខទាំងផ្លូវកាយទាំងផ្លូវចិត្តសូមឲ្យអ្នកភូមិយើងទាំងអស់បានសេចក្តីសុខរួចផុតចាក់ទុកអញ្ចឹងក៏បានដូចគ្នាដែរឥឡូវបន្តអំពីផ្សាយឲ្យអ្នកភូមិអ្នកស្រុកជាមួយគ្នាហើយយើងអាចផ្សាយទលំទលាយទាំងអស់បើមានន័យថាគ្មានព្រំដែនកំណត់សូមឲ្យសត្វលោកទាំងអស់ទាំងស្ត្រីទាំងបុរសទាំងចាស់ទាំងក្មេងបានដល់នៅសេចក្តីសុខរួចផុតចាក់ទុកយើងអត់មានដែនកំណត់ថាជាមនុស្សចាស់មនុស្សក្មេងមនុស្សស្រីមនុស្សប្រុសជាមនុស្សជាទេវតាអីទេឲ្យតែសត្វលោកទាំងអស់ដែលមានកំណត់មកសូមឲ្យអ្នកទាំងអស់គ្នាបានសេចក្តីសុខរួចផុតចាក់ទុកញាតិញោមប្រហែលជាឆ្ងល់ថាពេលយើងផ្សាយមេត្តាចិត្តអញ្ចឹងទៅវាបានប្រយោជន៍អីប្រយោជន៍សំខាន់ណាស់បងព្រោះមនុស្សដែលមានតែសេចក្តីស្រឡាញ់មានតែមេត្តាមានតែការរាប់អានទៅក្នុងទីណាណាក៏បានសេចក្តីសុខដែរបានសេចក្តីសុខហ្នឹងរហូតដល់លោកសម្ដែងថាទេវតាដែលយើងបានផ្សាយមេត្តាចិត្តឲ្យហើយហ្នឹងទេវតាហ្នឹងនឹងតាមថែរក្សាយើងប្រកបដោយធម៌អញ្ចឹងណាតាមថែរក្សាយើងហើយអិសរជនដែលនៅក្នុងស្រុកហ្នឹងដែលវិខុបានផ្សាយមេត្តាឲ្យជារឿយរឿយហើយអិសរជននឹងមានការស្រឡាញ់រាប់អានចំពោះភិក្ខុនោះតាមថែរក្សាលោកមានបញ្ហាអីគេចាំជួយដោះស្រាយហើយអ្នកស្រុកអ្នកភូមិនោះដែលលោកបានផ្សាយមេត្តាចិត្តនឹងជាធម្មតាមានអ្នកចូលចិត្តអ្នកមិនចូលចិត្តដល់ពេលលោកផ្សាយមេត្តាចិត្តច្រើនអញ្ចឹងទៅធ្វើឲ្យគេស្រឡាញ់រាប់អានមានបញ្ហាអីតិចតួចក៏គេជួយដោះស្រាយគេមានតែការស្រឡាញ់យើងដូចថានៅទីណាក៏មានបងប្អូនមានមិត្តមានភក្តីជាទីស្រឡាញ់ជាទីរាប់អានអញ្ចឹងទៅបងអញ្ចឹងអាត្មាភាពសរុបសេចក្តីមកវិញចាស់ផ្ដោតទៅលើញាតិញោមយើងគួរឲ្យផ្សាយខ្លួនយើងផ្សាយឲ្យមនុស្សនៅក្នុងផ្ទះយើងផ្សាយនោះគឺផ្សាយសេចក្តីស្រឡាញ់ការរាប់អាននឹងតែមកបងមិនមែនត្រឹមតែសូត្រទេណាយើងឲ្យមានការស្រឡាញ់ចេញពីចិត្តមកសូមឲ្យខ្ញុំបានក្តីសុខរួចផុតពីទុក្ខសូមឲ្យក្រុមគ្រួសាររបស់ខ្ញុំបានក្តីសុខរួចផុតពីទុក្ខ
សូមឲ្យទេវតាតាមថែរក្សានៅផ្ទះសម្បែងនេះបានក្តីសុខរួចផុតពីទុក្ខសូមឲ្យអ្នកភូមិរបស់ខ្ញុំបានក្តីសុខរួចផុតពីទុក្ខហើយចុងក្រោយនោះសូមឲ្យសពសត្វទាំងអស់មិនថាប្រុសមិនថាស្រីបាននៅសេចក្តីសុខរួចផុតពីទុក្ខរៀនទម្លាប់បណ្ដុះមេត្តាការស្រឡាញ់រាប់អានចាប់ពីថ្ងៃនេះតទៅញាតិញោមផ្សាយដបងដបងអាចរៀងលំបាកបន្តិចផ្សាយហើយផ្សាយទៀតផ្សាយហើយផ្សាយទៀតផ្សាយឲ្យជាទម្លាប់ញាតិញោមសាក់ឲ្យបានកន្លះខែមួយខែមើលថាបានឃើញអានិសង្ឃបែបណាឃើញអានិសង្ឃហើយកុំភ្លេចចូល comment ប្រាប់វិញផងបងសូមអនុមោទនា